ខ្ញុំសូមញ៉ាំស្ទូបេរីមួយមកបងរិទ្ធដើម្បីបន្ថែមនៅអារម្មណ៍ស្រស់ស្រាយបន្តិចព្រោះមុនហ្នឹងខ្ញុំគាត់ express ថាអូយមកតែខ្ពើមស្ទូបេរីខ្លាំងតែចាំតែអ្នកគាត់ថាខ្ញុំរៀនឲ្យគេដែលពិបាកជាងគេចំណាយទី1ចំណាយទី1ទី1ខ្ញុំនៅជាចាំបងអូអញ្ចឹងតែខ្ញុំស្ដាប់មកលេងតោះសូមដាក់ណាងតិចមើលហេតុអីបានយកចំណាយមួយដល់តែតែពីច្រើនគាត់យឺមរហ័សគាត់យឹងអូតែចាស់ចាស់ប៉ះសេចក្ដីអត់ចាស់ទីនិយាយពីការរៀនឡើងយ៉ាងទៅក៏គិតថាកណ្ដឹងជាបាយពិបាកខ្លាំងចាស់ទីធ្វើតែវីដេអូឡើងផ្សេងៗណាអូខេតោះកណិការដែលបងចាស់មីនបាក់ធ្វើមនុស្សាវ៉ាពិបាកធ្វើទីនេះទីនេះបាក់កាកោហើយខាងស្អីគេងោខាងស្អីគេងោគេសិនខ្ញុំបកកាប់ដងណាបកកាប់ដងណាអាគេកន្លែងទៅធ្វើបងគេបកកាប់ដងអូគេរើសសិនយីបើហើបចឹងចាំឡើយតោះតទៀតចង់យ៉ាងនេះទៅមកកានិកាអូខេចាំខ្ញុំជួយយកលក់ដងបងលក់ដងមកតែមកមកថាលេងសុខប្រៅយ៉ាងនេះអូពីដាបួគេហ្មងអូអញបងនិយាយថាលក់ដងលក់ដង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 យីនោះខុសខ្លួនណាខុសខ្លួនណាខុសខ្លួនណាលក់ដង1 2 3 express សូមស្វាគមន៍មកកានិកា Dancing Game បានក្នុងរ៉ានីផងដែរសម្រាប់បែកទី3គឺគាត់មានឱកាសហើយបានមកជួបជាមួយនឹងតារាងនិយោដើម្បីធ្វើការឆ្លើយនៅសំណួរតាក់យកបែរដូង Justin Niza Kanika Lina មួយឈ្មោះគេប្រុសប្រុសណាសាក់សាន់ជាមួយនឹងរូបរាងដ៏ស្រស់ស្អាតបាទឥឡូវសួរទៅបែកទី3មានអារម្មណ៍មិនដែរដែលបានមកដល់វគ្គនេះតោះសម្រាប់ខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តហើយវគ្គដំបូងហ្នឹងក៏គាត់ថាខ្លួនឯងមកដល់ដែរបងយ៉ាងថាឥឡូវគឺបានមកដល់ដែរអូខេចាកណិកាខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តដែលបានមកដល់វគ្គនេះហើយក៏តាមពីវគ្គដំបូងក៏ជឿថាខ្លួនឯងមកដល់វគ្គនេះដែរសម្រាប់ខ្ញុំក៏គិតចឹងដែរបងគិតថាឯងនឹងអាចបដិបានបងសូមបញ្ជាក់ជូនទាំង3នាក់នៅក្នុងវគ្គនេះនឹងត្រូវមានម្នាក់ដែលលាពីបងប្អូនទាំងអស់គ្នាមុនណាឥឡូវត្រៀមអារម្មណ៍ហើយណាដូច្នេះមុននឹងចាប់ផ្ដើមសន្ទនាសូមអញ្ញាតអគុណដល់អ្នកឧបត្ថម្ភនៅក្នុងកម្មវិធីភេសជ្ជៈ Express ឬជា Strawberry Express Express yourself ភេសជ្ជៈផឹកកម្លាំង Kiss រសជាតិបងតឆ្ងាញ់ត្រជាក់ជាប់មាត់ទឹកពិសាកម្ពុជាដើម្បីសុខភាពស្រស់ថ្លាអូខេអញ្ចឹងអ្នកទាំង3ត្រៀមខ្លួនហើយនៅហើយបងហើយណាអូខេតើឥឡូវចាប់ផ្ដើមសំណួរទី1សំណួរទី1អុយមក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 ដល់ហូនថៃអូខេធៀងស្គីមកមកក៏មកមកណៃមួយមួយអូខេតោះសំជើញតានវាទួពុកម៉ែបងប្អូនអ្នកគ្នាខ្ញុំមកចាស់ទីនហើយក៏ជាអតីតកីឡាករជំនឿជាតិបាល់បោះផងដែរហើយសំណួរទី1នោះគឺអ្វីដែលអ្នកគិតថាខ្ញុំពិបាកជាងគេក្នុងការរៀនទី1កណិតវិទ្យាខ្ញុំឲ្យ1បន្ទុកទី2រៀនធ្វើមនុស្សស្មោះខ្ញុំឲ្យ2បន្ទុកទី3រៀនធ្វើមនុស្សសាវ៉ាខ្ញុំឲ្យ3បន្ទុកទី4រៀនធ្វើមនុស្សដែលអ្នកស្រឡាញ់ខ្ញុំឲ្យ4បន្ទុកសំណួរទី2បើមិនជាខ្ញុំមិនធ្វើការងារសោះថ្ងៃនេះតើអ្នកគិតថាខ្ញុំធ្វើអ្វីទី1កីឡាករប៉ណ្ណឹងឡានខ្ញុំឲ្យ1បន្ទុកទី2អ្នកលក់ដងខ្ញុំឲ្យ3បន្ទុកទី3អ្នកធ្វើសំណង់ខ្ញុំឲ្យ2បន្ទុកទី4ជាកីឡាករខ្ញុំឲ្យ4បន្ទុកអញ្ចឹងចាំមើលតើបាយខណ្ឌរីយើងមួយណាដែលឆ្លើយសំណួរខ្ញុំត្រូវហើយបានបន្ទុកច្រើនជាងគេតោះទៅមើលទាំងអស់គ្នាអ្នកទាំងអស់គ្នាគិតថាខ្ញុំរៀនឲ្យគេដែលពិបាកជាងគេទី1រៀនកណិតវិទ្យាទី2រៀនធ្វើមនុស្សស្មោះទី3រៀនធ្វើមនុស្សសាវ៉ាទី4រៀនធ្វើមនុស្សដែលអ្នកឆ្លាញ់ហើយបងប្អូនខ្ញុំជួយទៅនេះចាដើម្បីទុកពេលឲ្យបងស្រីទាំង3អ្នកគិតនេះខ្ញុំសូមញ៉ាំស្ទូបេរីមួយមកបងរិទ្ធដើម្បីបន្ថែមនៅអារម្មណ៍ស្រស់ស្រាយបន្តិចព្រោះមុនហ្នឹងខ្ញុំគាត់ express ថាអូយមកតែខ្ពើមស្ទូបេរីខ្លាំងតែចាំតែគេដាក់លើបាត់ដៃចឹងបងប្អូនទាំងអស់គ្នាញ៉ាំស្ទូបេរីមួយផ្លែថាបើដូចជាយើងញ៉ាំ express មួយកំប៉ុងចឹងព្រោះញ៉ាំ express មួយកំប៉ុងហ្នឹងវាស្រស់ចាស្រស់ដោយពិតៗចឹងហ៎បាទចឹងអ្នកនាងដែល
ចង់បានរសជាតិ strawberry ហើយមានរសជាតិឆ្ងាញ់ដល់នេះអញនឹកឃើញដល់ express របស់យើងបាទតាគេញ៉ាំហើយ express យកសែហ្មងតោះឥឡូវចាំស្ទេ3នាក់អ្នកណាឆ្លើយមុនហើយលីណាលីណាសុំជួយចម្លើយទី1ចម្លើយទី1ទី1គឺនឹកជាចាំមកតោះអូអញទៅបានគេថាតោះសុំដាក់ដាក់តិចមើលហាក់ដូចបានយកចម្លើយមួយដល់តែតែពីច្រើនក៏ខ្ញុំមិនហៅគាត់ទេខ្ញុំមកតែចាំបាក់សាច់ដល់ខ្ញុំមិនចាំទេចោលពួកអីខ្ញុំក៏ជា fan គាត់មួយដែរចឹងណាអែនពីច្រើនអត់ស្អីគាត់លៀបគាត់អត់ស្អីបង្ហាញពីអាការហ៊ានហ្នឹងបងខ្ញុំហ៊ានគាត់ខ្ញុំថាខ្ញុំមកតែពីមែនគាត់ទៅ show ចឹងណាខ្ញុំហ៊ានចាប់ឆ្នាំទី4ទេតាអត់ចាស់ទេនិយាយពីការរៀងថ្ងៃហ្នឹងទៅក៏គិតថាកណ្ដឹងជាបាញ់ប្រវត្តិចាស់ទេធ្វើតែពីតអូខេតោះកានិកាកានិកាយកចម្លើយទីមកណែអូនតែបងចាស់ទេបាក់ធ្វើមនុស្សសាវ៉ាប្រវត្តិធ្វើមនុស្សសាវ៉ាបានថាចាស់ទេនិយាយមនុស្សដែរស្មោះស្ម័គ្រពេលខ្លះគេបង្ហាញដាក់ស្វិតស្វិតថាអត់ស្វិតគេបង្ហាញពុកមិនសុនបងមិនចូលទៅតបាយខ្នងដាក់ពេជ្រដាក់អីមិនហ៎ប្លែបងអេនិយាយមកនេះមិនបាក់កៅហើយខាងស្អីគេងោខាងស្អីគេងោគេសិនអត់ឆប់នឹងក៏បានមិនខ្លាំងណាយល់ខុសហ៎អត់ដល់ណាចាំអំណងណាំងខ្លីដល់ហើយខ្លីមែនតើតើឥឡូវមកសុំជើញនេះសា number 4លេខ4លេខ4ហើយនិយាយខ្មែរខ្មែរអត់បងស្អាតបានតើខ្ញុំនឹងឈុំលេខ4ហ្នឹងមានន័យថាបងឯងពិបាកនឹងថតខ្លួនមិនឲ្យគេចាប់អារម្មណ៍ទៅលើបងឯងដែលឲ្យគេស្លាញ់បងឯងពួកឯងគិតថាខ្លួនឯងក៏មានកន្លែងណាដែលឲ្យគេចាប់អារម្មណ៍ yesបានអត់ confident អូខ្ញុំមិនដឹងថាអូមើលឃើញថាចាក់ស្ទីនជំនឹងម្នាក់ដែរអត់មាន confident តែមើលមកជំនឹងតែពិបាកស្លាញ់ហ្មងអត់មានចំណាក់ទាញមែនទេអូចាប់ហើយអូនអើយអូតែប៉ុន្តែក៏មួយសោះសាគាត់ក្នុងនេះបានថាចាក់ស្ទីនជំនឹងដែរសាវ៉ាបំផុតដល់កន្លែងហ្នឹងពីព្រោះគេទុកគេប្រហែលធ្វើជំនឹងដែរអ្នកស្លាញ់អ្នកនឹងស្លាញ់នេះពីព្រោះគេមានជំនឹងច្រើនចា Oh no តែតើមានអីមួយទៀតដើម្បីវិនិច្ឆ័យបានបន្តសំណួរទី2សុំចេញសំណួរទី2បាទសិនជាខ្ញុំអត់ប្រកបមុខរបរដូចសោះថ្ងៃតែខ្ញុំទៅធ្វើអីគេទី1កលាករប្រណាំងឡានទី2ទៅលក់ដងមកទីលក់ដងណាស់ណាបាទដាក់ទី3ធ្វើម្ដងទី4កលាករអីកលាករអីគេបាទទួតបាទផ្ទះកលាករបាទបោះអូខេតោះចង់ឲ្យអ្នកណាឆ្លើយមុនដល់3នាក់លីសាខ្ញុំហើយយកលេខ4កណាកោបាល់បោះដោយសារតែព្រោះខ្ញុំឃើញ TikTok គាត់គេច្រើនគាត់លេខបាល់បោះពីអ្នកបងគាត់ចាតែមែនតែខ្ញុំគាត់មើលឃើញថាគាត់ចូលចិត្តបាល់បោះណាឃើញជាក់ស្ដែងឃើញជាក់ស្ដែងឃើញជាក់ស្ដែងក្នុង TikTok ចាប៉ុន្តែចាស់ស៊ីបកាកាប់ដងណាបកាកាប់ដងណាអាគេគាត់ឡើងទៅហើយបីបងកាប់ដងអូគេរើសសិនហីបើហៅចឹងចាំឡើយតើបន្តទៀតចង់យ៉ាងនេះទៅមកកានកាអូខេចាំខ្ញុំជួយយកលក់ដងបងលក់ដងមកតែគេមកថាលេខសុប្រៅយ៉ាងម៉េចអូពីតាពួកគេហ្មងអូអ្ហែងបងនិយាយថាលក់ដងលក់ដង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 យីនោះខុសខ្លួនណាខុសខ្លួនណាខុសខ្លួនលក់ដងពេលខ្លះអូនបើឈប់មុននឹងការមុតដៃពេលគេកាត់ថាបោកចឹងនេះត្រូវបើឈប់មុននឹងការមុតដៃមែនទេមិនចឹងទេអូណាតោះមានស្នាមមែនទេមែនណាអូខេតោះលេខណាចង់ក្រោយចម្លើយនៅសាពីសម្រាប់ខ្ញុំលេខ1បងលេខ1ដល់ភាពជឿជាក់ចាបងពួកឯងញុំមើលទៅបងក៏ស្រឡាញ់ការប្រណាំងឡានមួយដែរហើយបងមើលទៅមានរំខានបងឯងស្រឡាញ់ការលេងឡានស្រឡាញ់ការប្រណាំងឡានហើយក៏ស្រឡាញ់ឡានដែរដូចបងឯងការលេងហ្គេមបងឯងជិះទៅពេលពួកខ្ញុំលេងហ្គេមមុនហ្នឹងបងក៏បងឯងសាក់សំឆ្នាក់ប្រណាំងឡានអូហើយអូខេ
ដូច្នេះអ្នកដែលត្រូវចាក់ចេញពីកម្មវិធីរបស់យើងនៅក្នុងវគ្គនេះគឺតែបើថាពួកគាត់បកកាយបកកាយដូចគ្នាដូចគ្នាតែខ្ញុំចូលរួមសោកស្ដាយចូលរួមកក់ស្ដាយទៅដល់ចូលរួមកក់ស្ដាយទៅដល់លីណាលីណាបាទតែប៉ាលីណាដំបងឡើងមានឱកាសជ្រើសរើសមុនគេចាប៉ុន្តែលីណាជ្រើសរើសចង់ចម្លើយដែលមានបន្ទុកតិចជាងគេទៅវិញចាគណនវិជាហ្នឹងគឺចាស់សិនគឺដាក់បន្ទុកតែមួយតែប៉ុណ្ណោះនិយាយត្រង់ហ្មងការខ្ញុំរៀនទី12គណនវិជាខ្ញុំគឺធ្លាក់ខ្ញុំធ្លាក់យាយធំហ្មងចាត្រូវតែត្រូវតែគាត់ណាបន្ទុកតែគាត់ឲ្យនឹងតិចជាងគេតែប៉ុណ្ណោះហ្នឹងហើយហ្នឹងហើយចាអូខេអរគុណលីណាណាសម្រាប់ការចូលរួមមាន express ដែលផ្ដល់ជូនផងដែរជូនមានឱកាសក្រោយអ្នកក្រោយយើងធ្វើការជ្រើសរើសយកតែមួយតែប៉ុណ្ណោះដែលមានឱកាសទៅវគ្គចុងក្រោយបានពីកម្មវិធីសុភីសម្រាប់មិនភ្លេចសិនHahaha